បងប្អូនលុយស៊ីយើងចូលស្តុកច្រើនគ្រឿងទៀតហើយបាទជាមួយនឹងឆ្នាំ2000និងឆ្នាំ01អញ្ចឹងណាបាទមានប៉ុង1ប៉ុង2បាទមានពណ៌សនិងពណ៌ទឹកមាសនិងពណ៌ផ្សែងអញ្ចឹងបាទតម្លៃចាប់ពី7ជាងឡើងពុកម៉ែបងប្អូនណាតម្លៃ6ជាងអស់ហើយណាបញ្ជាក់បាទតម្លៃចាប់ពី7ជាងឡើងពុកម៉ែបងប្អូនបាទស្តុកថ្មីមានគុជមានឈ្នាន់នេះហើយអស់ហើយណាបាទអញ្ចឹងចាប់អារម្មណ៍មកមើលមកបាទហើយកាមេរីបាឡែនយើងមានច្រើនមានមិនចេះខ្វះជាមួយនឹងកាមេរីបាឡែនបាទមកទៅមើលកាមេរីបាឡែនជាមួយនឹងបងប្អូនបាទខាងនេះខាងអត់ទាន់រៀបចំហើយបាទមកទៅមើលឡានរៀបចំហើយនៅខាងក្នុងបាទមកវឹប បាទនេះឡានរៀបចំហើយពុកម៉ែបងប្អូនបាទឡានរៀបចំហើយហ្នឹងហើយអញ្ចឹងមានពណ៌ទឹកប្រាក់ពណ៌ទឹកមាសបាទពុកម៉ែបងប្អូនដែលគាត់សួរហើយបងប្អូនបានដាក់រូបឲ្យអធិស្ឋានដោយសារឡានច្រើនហើយណាមួយតបអត់ទាន់បាទនេះមានបន្លែនបាទបន្លែន03 02ពណ៌សក៏មានបាទពណ៌ទឹកប្រាក់ក៏មានហ្នឹងណាមានច្រើនស្តុកថ្មីមានតម្លៃយកសាងតម្លៃរៀបចំតម្លៃរៀបហើយពុកម៉ែបងប្អូនហ្នឹងហើយអញ្ចឹងចាប់អារម្មណ៍មួយណាមកមើលមកបាទទីតាំងបងប្អូននៅមុខពលានពោធិ៍ចតុងបាទហ្នឹងហើយហើយនេះលេខទូរស័ព្ទពុកម៉ែបងប្អូនណានេះបាទលេខទូរស័ព្ទ បាទហ្នឹងពុកម៉ែបងប្អូនណាតាក់ទងតាមលេខទូរស័ព្ទហ្នឹងមក Telegram មានគ្រប់លេខបាទលេខណាក៏បានដែរមាន Telegram ទាំងអស់ពុកម៉ែបងប្អូនណាហ្នឹងហើយនោះជាមួយនឹងឡានយើងដូចរៀងរៀបរាប់អញ្ចឹងមានច្រើនហ្នឹងហើយបាទមាន03 04 02បាទជាមួយនឹង Camry បន្លែណាមាន03 04 02អញ្ចឹងណាបាទហើយជាមួយនឹង OI 300យើងមានឆ្នាំ2000និងឆ្នាំ01បាទមានពណ៌សនិងពណ៌ទឹកមាសនិងពណ៌ផ្សែងបរិយបាទអញ្ចឹងសូមអរគុណពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍ចង់បានឡានយកទៅប្រើបុណ្យចូលឆ្នាំប្រពៃណីខ្មែរនេះអាចមកជ្រើសរើសខាងបងប្អូនបានពុកម៉ែបងប្អូនណា ខាងនេះកំពុងតែលាងសម្អាតបោះដោះស្តុបបោកពុកវាម៉ាស៊ីនពុកម៉ែបងប្អូនណាហ្នឹងហើយអញ្ចឹងសូមអរគុណចាប់អារម្មណ៍មកមើលមកបាទទីតាំងនៅមុខពលានពុយតង់។